បាទសូមគ្រប់នឹងជម្រាបសួរដល់ទស្សនិកជនដែលនិយមតាមដានទស្សនានៅ Channel The Musco ជាទីមេត្រីនៅពេលដែលខ្ញុំបានធ្វើការបង្ហាញជូននៅក្បួនហុងស៊ុយ1បាទហើយមានចំណងជើងថាដើមលុយនាំលាភសំណាងដល់គេហដ្ឋាននិងកន្លែងធ្វើការអញ្ចឹងជឿថាពុកម៉ែបងប្អូនប្រកបជាស្គាល់រុក្ខជាតិមួយប្រភេទនេះហើយបាទដើម្បីជ្រាបច្បាស់សូមពុកម៉ែបងប្អូនមកទស្សនាជាមួយនឹងយើងខ្ញុំនៅក្នុងប្រទេសចិនការដាំរុក្ខជាតិនាំមកនៅលាភសំណាងនេះគឺពួកគេមានជំនឿអស់រយៈពេលរាប់រយឆ្នាំមកហើយជាពិសេសគឺរុក្ខជាតិតូចតែដុះលូតលាស់មកមានភាពរឹងមាំនិងមានអាយុកាលយូរអង្វែងងាយស្រួលដាំព្រោះតែពួកគេជឿថាការលូតលាស់របស់រុក្ខជាតិទាំងនោះគឺប្រៀបដូចជានាំឲ្យអ្នកដាំវាលូតលាស់ទៅមុខដូចនេះដែរមានរុក្ខជាតិជាច្រើនប្រភេទត្រូវបានគេជឿថាជាប្រភេទរុក្ខជាតិនាំមកនៅភាពរុងរឿងនាំយកលុយកាក់ចូលគេហដ្ឋាននិងលាភសំណាងល្អនៅក្នុងជីវិតក្នុងនោះដែរមានប្រភេទរុក្ខជាតិដែលមានឈ្មោះជាវិទ្យាសាស្ត្រថា Brandon Money Tree Plant បាទវាជាប្រភេទរុក្ខជាតិក្រិនមានដើមទៀលដែលមានដើមកំណើតដំបូងគេនៅក្នុងតំបន់ត្រូពិកនៃអាមេរិកកណ្ដាលវាត្រូវបានល្បីថាជារុក្ខជាតិដែលនាំមកនៅទ្រពនឹងលុយកាក់ដល់មនុស្សគ្រប់រូបដែលថែរក្សាវាហើយពីច្រើនគេតែងតែដាំវានៅមាត់ទ្វារច្រកចូលអាគារឬក៏គេហដ្ឋានរុក្ខជាតិនេះមានស្លឹកញៀចជា5នៅក្នុងតោងតែមួយមានពណ៌បៃតងស្រស់គឺវាប្រៀបដូចជាម្រាមដៃរបស់មនុស្សដែលមានម្រាម5ដែរហើយភាគច្រើនរុក្ខជាតិនេះក្នុងមួយផើងគេតែងតែរុំវាពី3ទៅ4ដើមឲ្យដុះវាន់គ្នាតែមួយបញ្ជាក់ពីភាពរឹងមាំកាន់តែខ្លាំងឡើងរុក្ខជាតិមួយនេះបាទគឺជាអំណាចពិសេសណាស់សម្រាប់សំដៅជាអំណោយពិសេសណាស់សម្រាប់អ្នកធ្វើមុខចំនួនថ្មីគេឋានថ្មីការិយាល័យនិងសម្ភារៈលើតក់សម្ភារៈការិយាល័យនិងសម្រាប់លើកហុងស៊ុយនៅក្នុងផ្ទះដើម្បីនាំលុយឲ្យជួផ្ទះចំពោះទីតាំងដាំការថែទាំមិនពិបាកនោះទេគឺគេច្រើនដាំនៅមាត់ទ្វារក្នុងអាគារនានាចំណែកឯការដាំគឺត្រូវយកចិត្តទុកដាក់បន្តិចគឺធ្វើយ៉ាងណាកុំឲ្យរលួយឬត្រូវដាក់នៅទីតាំងណាដែលមានពន្លឺព្រះអាទិត្យចះចំនិងស្រោចទឹកឲ្យទៀងទាត់មិនត្រូវឲ្យជោកពេកឬក៏ស្ងួតពេកដើម្បីឲ្យវាស្រួលលូតលាស់បានល្អបើសិនជាមានការដាំនិងថែទាំបានល្អ
នោះរុក្ខជាតិនោះនឹងនាំមកនៅលៀបនិងសំណាងល្អដល់ទីកន្លែងដូចជាគេអាឋានឬក៏កាយឡ័យរបស់គេការលូតលាស់ស្លឹកបានល្អវាជានិមិត្តរូបនៃការនាំមកនៅដំណឹងល្អនាពេលឆាប់ឆាប់បាទអញ្ចឹងបាទខ្ញុំជឿថាពុកម៉ែបងប្អូនបាទគឺប្រកាសជាស្គាល់ហើយបាទនេះគឺរូបភាពវានេះគឺជារូបភាពហៅថាដើមលុយបាទដែលនៅចិនគឺគេតែងតែយកវាមកដាំនៅកន្លែងធ្វើការដើម្បីឲ្យបាទលុយកាក់ក៏ដូចជាសំណាងលៀបសការៈនឹងមកតាមបាទនៅពេលដែលបងប្អូនក៏ដូចជាពុកម៉ែបងប្អូនយកវាមកដាំឃើញហើយគេតែងតែយកស្លឹកអឺមកវាចោលមួយថោតែងតែគេដាំ3ដើមហើយអឺនិយាយចំទៅគេរុំវាបាទរុំវា3 2ទៅ3ដើមដើម្បីវាបង្ហាញពីភាពរឹងមាំបាទរបស់ដើមនេះផងដែរបាទអញ្ចឹងកុំភ្លេចពុកម៉ែបងប្អូនបាទដាំដើមនេះដើម្បីលៀបសការៈក៏ដូចជាលុយកាក់និងហូរចូលបាទព្រោះអីដើមនេះគេហៅដើមលុយបាទពីខ្ញុំដនបូស្កូបាទសូមអរគុណនិងសូមជម្រាបលាយើងនៅជួបគ្នានៅបាទអត្តបតក៏ដូចជាក្បួនហុងស៊ុយបាទថ្មីថ្មីដែលខ្ញុំធ្វើការជម្រាបជូនដល់ពុកម៉ែបងប្អូនបន្តទៅទៀតបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយៗបាទ